ទីក្រុងភ្នំពេញហ្មងទីក្រុងភ្នំពេញដូចស្រែសស្អាតទៅបានឆ្លងរឹមយុះយ៉ាងគឺ zombie គឺ zombie សាក្រដោយអារងហ្វីល lion media 22 degree ស្ទឹកយោ zombie ជុនរឿង run